ប ामु ននេះបន្តិចតារាចម្រៀងលោកឆនសវណ្ណរាជបានមកទទួលវគ្គសាំងលើកទី1ហើយខណៈដែលតារាល្បីៗជាង10រូបផ្សេងទៀតក៏បានចាក់វគ្គសាំងប៉ះរួចដែរប៉ភ្នំពេញកាលពីម្សិលមិញនេះថ្ងៃទី9ខែមេសាឆ្នាំ2021នេះតារាចម្រៀងជួរមុខរបស់ផលិតកម្មរស្មីហងមាសម្នាក់គឺលោកឆនសវណ្ណរាជ បានទៅទទួលវកស្ងលើកទី1ឲ្យគណៈដាតារាចម្រៀងអបសកុនកញ្ញានិងតារាល្បីៗជាង10នាក់ទៀតក៏បានទទួលវកស្ងផងដែរនៅក្នុងយុទ្ធនាការការចាក់វកស្ងទូទាំងប្រទេសដែលចាប់ផ្ដើមកាលពីថ្ងៃទី1ខែមេសាឆ្នាំ2021នោះក្នុងនោះផងដែរតារាចម្រៀងរូបនេះក៏បានទទួលវកស្ងបាននៅមន្ទីរ8បងអាយកដង្កោរាជធានីភ្នំពេញ លោកបានបញ្ជាក់ផងដែរថាថ្ងៃនេះខ្ញុំបាទបានមកចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 លឺកទី1នៅមន្ទីរពេទ្យ8បងឯកដង្កោរួចហើយសូមអរគុណទៅដល់បងប្រុសលោកសັດជានិងសូមអរគុណទៅដល់លោកគ្រូពេទ្យអ្នកគ្រូពេទ្យស្អាតស្អាតទាំងអស់គ្នាចំពູ້ការស្រឡាញ់និងយកចិត្តទុកដាក់ទោះបីជាហត់នឿយយ៉ាងណាក៏ដោយក៏នៅតែរស់រីរយៈគួឲ្យស្រឡាញ់ផងដែរ ក្នុងយុទ្ធនាការការចាក់វាក់សាំងទូទាំងប្រទេសនេះគឺឃើញបាតារាសម្ដែងនិងតារាចម្រៀងលើបី១13ជាង១០នាក់ផ្សេងទៀតបានទៅទទួលវាក់សាំងនេះផងដែរដោយពិជ្រាននៃសិល្បៈកោសិល្បៈការនីទាំងនោះបានទៅទទួលនៅទីកន្លែងគ្រៀបចំនៃក្រសួងព័ត៌មាននិងក្រសួងបពាធននិងវិចັດសិល្បៈ តារាចម្រៀងនិងតារាសម្ដែងលេបៃលេបៃទាំង10ដួងនោះរួមមានបាទទី1នឹងតារាចម្រៀងរស្មីហងមាសបាទគឺអោបសកុនកញ្ញានិងស្វាមីបានទទួលវកសាំងលើកទី1នៅក្រសួងព័ត៌មានទី2តារាចម្រៀងឈិនរតនាទី3តារាសម្ដែងដេចលីដាទី4បាទតារាសម្ដែងបាទប៉ៅដាលីប៉ូលីដាបាទសំទោស ទី5តារាសំដែងបាឈិនមូនីនេតទី6តារាសំដែងបាសុកសានីទី7តារាចម្រៀងគីមួយទី8តារាចម្រៀងបិចសូលីកាទី9តារាសំដែងកងច័ន្ទស្រីមុំទី10តារាសំដែងនឹងជាពិធីកលូប៉ែនចម្រង បាទយើងសង្កេតឃើញថាបាទថ្ងៃនេះផងដែរបាទគឺលោកឆនសវណ្ណរាជបាទគឺជាតារាដឹកកម្ពុជាប្រចាំផលិតកម្មរស្មីហង្សាមានបានទៅទទួលវគ្គសាំងលើកទី1បាទរួចរាល់ហើយគឺលោកមន្តីពេទ្យបាទបងបាមន្តីពេទ្យបាទបងឯកដង្កោបាទលើកទី1នេះគឺចាក់រួចរាល់ហើយបាទយើងក៏សង្កេតឃើញថាតារាសម្ដែងបាទ នឹងតារាចម្រៀងល្បីៗជាច្រើនឌួងបានទទួលនៅរបស់វាក់សាំងដើម្បីបង្ការការពាលជំងឺ Covid-19 នេះបានជាច្រើនផងដែរហើយជាពិសេសគឺនៅទីតាំងក្រសួងសុខាភិបាលនិងវិចិត្រសិល្បៈបើអញ្ចឹងអត្ថបទព័ត៌មានថ្មីក្រសួងបញ្ចប់ត្រឹមតែប៉ុណ្្នឹងបាទសូមប្រិមិត្តកុំភ្លេចចូលរួមចែក Subscribe បាទរួចចុចសញ្ញាកណ្ដឹងដើម្បីទទួលបានអត្ថបទព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃគណៈផងដែរ Channel យើងខ្ញុំបាទសូមអរគុណសូមជម្រាបលា